បាទអនុញ្ញាតគឺព្រៀបសួរប្រិមត្តស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកម្មឆ្នោតប្រុសខេអេកអភិសញ្ញុសំឡឹកនៅអត្តបទបាទខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិមត្តស្ដាប់ដែលអត្តបទទី1បាទគឺតកតងនឹងប្អូនប្រុសម្នាក់បាទគួរឲ្យកំសត់មែនតើបាទនៅតែឯនោះទេម្ដាយបាទបានស្លាប់ចោលហើយឪពុកនោះក៏មានប្រពន្ធថ្មីហើយបងប្អូនក៏ទៅចោលទៀតបាទឥឡូវនេះបងប្អូនរស់នៅកំព្រាកណ្ដាលកណ្ដែងបាទស៊ីអត់ស៊ី
ដែលបានតាមដានលម្អិតមើលថាតើប្អូនប្រុសបានរស់នៅទីណាដែរហើយប្អូនប្រុសក៏បានសុំជំនួយដល់សប្បុរសជនផងដែរបាទហើយអត្ថបទទី2គឺតកតងនឹងបានលោកអុកញ៉ាកិត្តមីងប្រាប់ពីអារម្មណ៍ពិតកាលពីប្រាំបីឆ្នាំមុនពេលដែលឧត្តមភរិយារបស់លោកឈ្មោះឆ្លងទន្លេចង់ថ្ងៃឆ្លងឆ្នាំនៅក្នុងចិត្តបាទថាបែបណាទៅបាទទៀតយើងតាមដានលម្អិតបន្ថែម អត្តបទទី3គឺតកតងនឹងសម្ដេចតេជោហ៊ុនសែនបានផ្ញើសារពិសេសមួយទៅកាន់ជនរួមជាតិក្នុងឱកាសថ្ងៃឆ្លងឆ្នាំនេះបាទប្រិមិត្តមកតាមដានជាមួយខ្ញុំបាទអេដមីននៅអត្តបទទាំងនេះដោយតទៅប្អូនប្រុសធួក្រញូងរស់នៅក្នុងខ្ទមកំសត់ម្នាក់ឯងកន្ទេលក្រាដេកភួយក៏គ្មានដដប់ថ្ងៃខ្លះក៏មានបាយហូបហើយថ្ងៃខ្លះក៏គ្មានសម្ភារៈសិក្សាក៏មានវេទនាខ្លាំងណាស់ ជីវិតជាក្មេងកំព្រាពិតជាលំបាកវេទនាណាស់មានថ្ងៃខ្លះក៏មានបាយហូបហើយថ្ងៃខ្លះទៀតក៏អត់បាយហូបហើយពេលខ្លះទៀតរោគកន្លែងដេកពួនក៏មិនបានផងចាក់ស្ដែងដូចជាប្អូនប្រុសម្នាក់នេះដែររាល់ថ្ងៃក៏ជាក្មេងកំព្រារស់នៅក្នុងខ្ទមចាស់បាក់បែកមានថ្ងៃខ្លះក៏បានទៅសាលារៀនហើយថ្ងៃខ្លះទៀតក៏មិនបានទៅព្រោះថាគ្មានសម្ភារៈសិក្សារៀនដូចគេ នេះបាទយោងតាមគណៈនៃFacebookមួយមានឈ្មោះថាច័ន្ទតុលាបានរៀបរាប់ឲ្យដឹងថាប៉ັດជាកំសត់ពេកហើយប្អូនប្រុសអើយតាមគណៈនៃFacebookរបស់លោកគ្រូបានរៀបរាប់ឲ្យដឹងថាខ្ញុំបាទជានាយកសាលាសិក្សាទុនភូមិទុនឃុំតាវែងក្រោមស្រុកតាវែងខេត្តរតនគិរីសូមជំនួយពីបងប្អូនចាប់រស់ជនជួយជាសម្ភារៈក្តីជាថាវិការក្តីដល់អតីតសិស្សណាក់ទី4ឈ្មោះថាធូក្រញូង ដែលជាសិស្សកំព្រាឪពុកម្ដាយម្ដាយស្លាប់ចោលតាំងពីឆ្នាំ2009ឪពុកយកប្រពន្ធថ្មីទៅរស់នៅភូមិឆ្ងាយបងស្រីទាំងបីនាក់យកប្តីអស់ហើយសពថ្ងៃរស់នៅតែម្នាក់ឯងថ្ងៃខ្លះមានបាយហូបថ្ងៃខ្លះហូបបាយផ្ទះបងប្អូនរៀនក៏មិនសូវជាប់លាប់ដោយសារតែខ្វះសម្ភារៈសិក្សានិងកន្លែងស្នាក់នៅ ខ្ញុំបាទសូមអរគុណទុកជាមុនសម្រាប់បងប្អូនចាប់រស់ជនដែលចង់ជួយតាមរយៈទូរស័ព្ទខ្ញុំផ្ទាល់ 071 713 411 សូមអរគុណបាទប្រិមិត្តនេះគឺតកតងនឹងបងប្អូនប្រុសបាទរស់នៅក្នុងខ្ទមបាទដល់កំសត់ម្នាក់ឯងហើយឆ្ងល់ដែរបាទបងស្រីបងប្រុសបាទមានដែរហើយមិនក៏មិនជួយបងប្អូនផងបាទទុកឲ្យគ្នារស់នៅតែឯងចឹង បាទអរគុណណាស់សង្ឃឹមថាបងប្អូនចាប់រស់ជនបានមេត្តាជួយដល់បងប្អូនប្រុសផងបាទប្រិមិត្តសូមបញ្ជាក់អត្ថបទនឹងហើយខ្ញុំតាមដាននៅអត្ថបទមួយទៀតអ្នកអុកញ៉ាកិត្តមីងប្រាប់ពីអារម្មណ៍ពិតកាលពីប្រាំបីឆ្នាំមុនពេលដែលឧត្តមភរិយារបស់លោកឈ្មោះឆ្លងទន្លេចង់ថ្ងៃឆ្លងឆ្នាំនៅក្នុងចិត្តថាមួយរយៈចុងក្រោយនេះអ្នកអុកញ៉ាកិត្តមីងដែលជាជំនួញដល់ល្បីឈ្មោះនិងជោគជ័យយ៉ាងខ្លាំងផងនោះ កាន់តែបង្ហាញពីជីវិតគ្រួសារដ៏សែនកក់ក្តៅរស់នៅដ៏សែនមានសុភមង្គលជាមួយនឹងឧត្តមភរិយានិងកូនៗរបស់លោកយ៉ាងមានសេចក្តីសុខបំផុតជាមួយគ្នានោះផងដែរអ្នកអុកញ៉ាកិត្តមីងក៏បានបង្ហាញពីអារម្មណ៍កាលអំពីប្រាំ8ឆ្នាំមុននៅលើបណ្ដាញសង្គម Facebook អំឡុងពេលដែលលោកជំទាវម៉ៅតូចជំនាន់ឈ្មោះឆ្លងទន្លេធ្វើឲ្យរុកលោកដែលជាស្វាមីនិងជាឪពុកពិតជាមានចិត្តអន្តះសា នៅអង្គការគិតមេឃបានរៀបរាប់ថាកិត្តសុឡុងជាកូនប្រុសពៅរបស់ខ្ញុំដែលបានចាប់កំណើតខណៈដែលពិភពលោកទាំងមូលកំពុងតែចូលរួមពិធីឆ្លងឆ្នាំសកលខ្ញុំចាំថាខណៈនោះខ្ញុំកំពុងតែរងចាំនៅឯបន្ទាយពេទ្យហើយឥតដំភរិយារបស់ខ្ញុំត្រីតូចចំណានកំពុងតែពពោះឆ្លងទន្លេក្នុងបន្ទប់សម្រាប់ខ្ញុំបានចាំថាអារម្មណ៍របស់ខ្ញុំពិតជាអន្តះសា និងបារម្ភយ៉ាងខ្លាំងក្នុងពេលកំពុងតែរងចាំយ៉ាងយូរក្រោយមកខ្ញុំមានអារម្មណ៍ធូរស្រាលពោពេញទៅដោយសេចក្តីសោមនស្សរីករាយ
នៅពេលដែលភរិយានិងកូនប្រុសរបស់ខ្ញុំបានចេញពីបន្ទប់សម្រាលសូឡុងគឺជាកាដូពិសេសនិងមានតម្លៃបំផុតសម្រាប់គ្រួសាររបស់យើងនៅថ្ងៃឈប់សម្រាកចូលឆ្នាំថ្មីដូចអ្នកទាំងអស់គ្នាដែរយើងទន្ទឹងរង់ចាំឆ្លងឆ្នាំ2026ហើយយើងក៏ទន្ទឹងរង់ចាំអបអរខួបកំណើតកូនប្រុសខ្ញុំគម្រប់ខួប 8 ឆ្នាំផងដែររីករាយថ្ងៃកំណើតសូឡុងប៉ាម៉ាក់ស្រឡាញ់កូនខ្លាំងណាស់បាទប្រិមត្តនេះគឺតាក់ទងនឹងបាទអ្នកអ
ដែលរំពេចការពីរបស់លោកបានសម្រាលនៅចំថ្ងៃបាទឆ្លងឆ្នាំដែលធ្វើឲ្យបារម្ភនៅក្នុងចិត្តរបស់លោកគឺអន្តេសបាសាមែនតើចង់ឃើញកូនហើយពីសុខភាពរបស់បាភរិយារបស់ខ្លួននោះបាទហើយខ្ញុំបាទសូមបញ្ជូនពរដល់លោកបាទអ្នកអង្គការជួបតែសំណាងល្អនិងសុខភាពល្អបាទទាំងក្រុមគ្រួសារផងដែរ បាទប្រិមត្តសូមបញ្ជាក់អត្តបទនឹងហើយយើងមកតាមដាននៅអត្តបទមួយទៀតសម្តេចតេជោហ៊ុនសែនផ្ញើសារពិសេសមួយទៅកាន់ជនរួមជាតិក្នុងថ្ងៃឆ្លងឆ្នាំនេះនៅថ្ងៃទី6ខែធ្នូឆ្នាំ2021សម្តេចអគ្គមហាសេនាធិបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានផ្ញើសារជូនពរទៅកាន់បងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសនាឱកាសឆ្លងឆ្នាំនេះសម្តេចតេជោហ៊ុនសែនបានផ្ញើសារនៅលើគេហទំព័រ Facebook ផ្លូវការថានៅក្នុងឱកាសចូលឆ្នាំសកលពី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 ព
tục đạ cà phê cầm áo chlong COVID-19 đau ụ xa đau liên xâm át đáy chì mùi xà bù chế tạc ạc cò bẹ má nâng rạ xa cùng liên xà vạt tập hiệp chì bì xe trâu ạ nà vọt ở bàn kia chọc chún trâm trâu tam ca nền nôm rồi bọc xuống sọc hà bị báo nê nông áo ca châu chân nam xà cò này xông bóng phá ôn miên xà vạt tập hiệp nông ca thuộc đồng ná tay cầm sàn tì chất thị ngay nơi tù tàng bà tê bà bà mật này cứ tạ tô nâng xa chún bô rồi bọc xâm đạch để châu hôn sáng แต่ตอนนั้นการฉลองชนะบาสกอลในชนะปีปอนอภิมวยทางบกนี้ให้สมได้กับบานเอาต้องประหยัดขนมกากาปีบาฉลองโควิดดับระบุนดาวจะเลี้ยงได้นางอักกอลแจสบูบาแปะมาเอาบานตรงเตาจีเวียงการในจัดขณีเตาระซากลุ่มเล็บสวัสดิ์เพียบเอาบานตรงเตาตามกระทรวงสุขาภิบาลบาคนในประมาทจำแบบการตามด้านแต่สนานในอัตบัตบาเคลียร์นี้